សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះជួបជាមួយខ្ញុំសុជាតបន្តទៀតថ្ងៃនេះខ្ញុំសូមលើកយកឃ្លាសូវ៉តមកបង្ហាញអ្នកទាំងអស់គ្នាដែលជាសំណពរបស់គ្នាយើងឲ្យខ្ញុំជួយពន្យល់អត្ថន័យនៃពាក្យសូវ៉តនេះអញ្ចឹងថាតើសូវ៉តហ្នឹងមានន័យថាម៉េចណាតើសូវ៉តហ្នឹងមានន័យថាម៉េចអូខេចាប់ផ្ដើមជួលមើលតែម្ដងអញ្ចឹងសូវ៉តអញ្ចឹងសូវ៉ត is used to mean it's not important and I don't care អញ្ចឹងសូវ៉តហ្នឹងគឺត្រូវបានគេប្រើប្រាស់ដើម្បីឬក៏ក្នុងន័យនិយាយថា it's not important and I don't care មានន័យថាវាមិនសំខាន់ទេហើយខ្ញុំក៏អត់ខ្វល់ដែរចង់មានន័យអញ្ចឹងណាអូខេអញ្ចឹងកាលណាគេប្រើសូវ៉តហ្នឹងយើងអាចបកប្រែបានច្រើនរបៀបដូចជាអញ្ចឹងយ៉ាងម៉េចអូខេសូវ៉តអញ្ចឹងយ៉ាងម៉េចឬក៏យើងបកប្រែថាបើអញ្ចឹងវាយ៉ាងម៉េចអញ្ចឹងណាក្នុងអត្ថន័យឌឺដងអញ្ចឹងណា ញ៉ឹងឬ ក៏ ខ្ញុំ អត់ ខ្វល់ ទេ ណា so what អញ្ចឹង ខ្ញុំ អត់ ខ្វល់ ទេ អញ្ចឹង និយាយ អញ្ចឹង ណា វា អត់ ឬ ក៏ ក្នុង ន័យ ថា ដែល បក ប្រែ ថា វា អត់ សំខាន់ ទេ ហើយ ខ្ញុំ ក៏ មិន ខ្វល់ ដែរ ណា so what នឹង ឬ ក៏ យើង អាច បក ប្រែ ថា តើ វា សំខាន់ យ៉ាង ម៉េច ទៅ ខ្ញុំ អត់ ខ្វល់ ទេ ចង់ និយាយ អញ្ចឹង ណា អូខេ អញ្ចឹង គឺ so what នឹង ភាគ ច្រើន គឺ ឌឺ ដង ឲ្យ គេ ឬ ក៏ បញ្ជាក់ ប្រាប់ គេ ថា ខ្ញុំ អត់ ខ្វល់ ទេ វា អត់ សំខាន់ ទេ ឬ ក៏ យ៉ាង ម៉េច ក៏ ម៉េច ទៅ អញ្ចឹង ទៅ អូខេ ឥឡូវ យើង មើល ឧទាហរណ៍ Tom, A có thả, Tom won like how you dress. You know? Chẳng hả ná? Chẳng bọc ra là Tom nâng mình chôl chật. Pì được biếp sleep bẹ rồi bỏ anh tì. Anh đừng ớt. Chẳng gì vậy? You know nâng anh đừng ớt. Chẳng hả ná? Chẳng đọc bế B có trả lời mình so what? Chẳng có chẳng gì thả? Vì ớt xâm khăn nè. I don't care what Tom think. Nhưng mình khoal bì. À vậy để Tom kết nó tì. Chẳng hả ná? អញ្ចឹងមានន័យថាវាអត់សំខាន់ទេធំគិតមិនគិតទៅ ណា your room looks real mess okay mess បបែររញ៉េរញ៉ៃ ណា អញ្ចឹង រញ៉េរញ៉ៃ យ៉ាង ពិត ប្រាកដ real mess អញ្ចឹង your room looks real mess Theara អញ្ចឹង និយាយថា Theara បន្ទប់ ឯង រញ៉េរញ៉ៃ កំពូល មក ឬ ក៏ ញ៉េរញ៉ៃ ខ្លាំង មែនតែន មើល ទៅ អញ្ចឹង ណា អញ្ចឹង Theara ថា so what អញ្ចឹង យ៉ាង ម៉េច ឬ ក៏ អត់ សំខាន់ ខ្ញុំ អត់ ខ្វល់ ទេ អញ្ចឹង ណា អញ្ចឹង so what ណា ឬ ក៏ បើ អញ្ចឹង មិន អញ្ចឹង ណា អូខេ សូម complete ជួយ subscribe និង សញ្ញា កណ្ដឹង ដើម្បី ទទួល បាន មេរៀន ថ្មី ថ្មី ជា ច្រើន ទៀត ដែល ខ្ញុំ នឹង post ជា បន្ត បន្ទាប់ អូខេ ឥឡូវ យើង ចូល មើល សន្ទនា ខ្លី ខ្លី បន្ត ទៀត ដើម្បី យល់ ឲ្យ បាន ច្បាស់ អំពី អត្ថន័យ នៃ ពាក្យ so what ហ្នឹង អញ្ចឹង A ក្នុង សន្ទនា នេះ A គាត់ និយាយ ទៅ កាន់ B ថា you climb mount everest អញ្ចឹង mount គឺ ភ្នំ everest គឺ ភ្នំ everest អញ្ចឹង mount everest អញ្ចឹង ឯង ឡើង ឯង បាន ឡើង ភ្នំ everest មែន អត់ ចង់ និយាយ អញ្ចឹង ណា ឯង បាន ឡើង ភ្នំ everest ចង់ និយាយ អញ្ចឹង ណា អញ្ចឹង B ក៏ ថា so what អញ្ចឹង ម៉េច បើ ខ្ញុំ ឡើង នឹង វា យ៉ាង ម៉េច ឬ ក៏ បើ ខ្ញុំ ឡើង វា ម៉េច ទៅ ណា អញ្ចឹង ទៅ អញ្ចឹង សន្ទនា ថ្មី មួយ ទៀត អញ្ចឹង A ក៏ ថា she didn't invite us to the party អានាងមិនបានអញ្ជើញពួកយើងទៅក្នុងកម្មវិធីជប់លៀងនោះទេ ណា she didn't invite us to the party អញ្ចឹងនាងមិនបានអញ្ជើញពួកយើងទៅជប់លៀងនោះទេ អញ្ចឹង B ថា so what I don't care អញ្ចឹងវាយ៉ាង ម៉េច បើនាងអត់អញ្ជើញយើងនឹងវាយ៉ាង ម៉េច អញ្ចឹង ណា ឬ ក៏ តើវាមាន បញ្ហា អី បើនាងមិនអញ្ជើញយើង ខ្ញុំ អត់ ខ្វល់ ទេ អញ្ចឹង I don't care ណា អញ្ចឹង so what នឹង ប្រើ ក្នុង អត្ថន័យ ដូច ដែល ខ្ញុំ បាន បង្ហាញ អញ្ចឹង ណា Okay ខ្ញុំ សូម ណែ នាំ channel ថ្មី របស់ ខ្ញុំ ចំពោះ អ្នក ដែល សម្រាប់ អ្នក ដែល ចង់ រៀន ភាគ បក ប្រែ អត្ថបទ កាសែត ណា អ្នក ដែល ចង់ រៀន បក ប្រែ អត្ថបទ កាសែត ខ្ញុំ មាន channel ថ្មី មួយ ឈ្មោះ Socheat English ណា ដោយ អ្នក ទាំង អស់ គ្នា គ្រាន់ តែ ចូល ទៅ ក្នុង YouTube អញ្ចឹង ទៅ ពេល បើក YouTube បាន ហើយ អ្នក ទាំង អស់ អាច វាយ ចូល វាយ Socheat English SOCHEATENGLISH ឬ ហើយ អ្នក ទាំង អស់ enter វា មក អ្នកនាងឃើញ channel នេះតែម្ដង channel នេះឈ្មោះ Socheat English អញ្ចឹងអ្នកនាងអាចចុច subscribe ឬហើយចុច សញ្ញា កណ្ដឹង ដើម្បីទទួលបាន មេរៀន ថ្មីៗ ដែលខ្ញុំបាន post ជាបន្តបន្ទាប់ហើយនៅក្នុងនេះខ្ញុំបាន post សិតតែមេរៀន បកប្រែ អត្ថបទ កាសែត មាន